អូយអានេះឡើងពណ៌ស្វាយអចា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 ហឹម2 4 6 8ផាត់មួយណាទុកមួយណាទៅមានតែយើងផាត់ទាំងអស់ដំបូងហ្នឹងយើងអាចប្រើជាមួយនឹងដៃរបស់យើងបានមកគូហ្មងអាក្រក់អាក្រក់ទាំងអស់កុំឲ្យអាក្រក់មកចំហៀងអត់អីផងថាវាភ្លឺវា balance ជាមួយនឹងសាច់របស់ខ្ញុំនេះស្រាប់ដែរជាមួយនឹងពណ៌ទី2មានអារម្មណ៍ថាវារៀងភ្នែកមើលចេញមកបានដេកឆ្អែតហ្មងនេះពណ៌ទី3អឺហឺមានអារម្មណ៍ថាដូចរៀងពេលផាត់ទៅវាលើកមុខយើងបន្ថែមទៀតណាម្ដងយើងផាត់តែ cushion អីលើកសម្រាប់យើងមកតង់ហើយនៅពេលដែលយើងដាក់ eye shadow ថែមទៀតទៅមានអារម្មណ៍ថាលើកទៅទាំងអស់ដូចយើងញ៉ាំនំបញ្ចុកដាក់ល្បាយដាក់អានេះតិចនំតិចទៅវាគ្រប់បុកទៅវាឆ្ងាញ់អូយអានេះឡើងពណ៌ស្វាយអចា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 ហឹម 2026ហើយគេប្រាប់ថាឲ្យ update អីដែលថ្មីសាកដែលថ្មី make up រដងដាក់ទៅ cushion ហើយនឹងដាក់ទៅ blush គឺហើយហើយតែថ្ងៃនេះសាកប្រើជាមួយនឹង eye shadow ផាត់លើតបកភ្នែករបស់ Revlon ឥឡូវភ្នែករបស់ Revlon ហ្នឹងមានច្រើនពណ៌ច្រើនខ្លាំងមែនតើរបស់ខ្ញុំផលនេះគឺ940 Insider ជាពណ៌ងាយស្រួលសម្រាប់ប្រុសៗក៏អាចប្រើប្រាស់បានដែរហើយជាផលិតផលគ្រឿងសម្អាងកូនខ្មែរដែលប្រើតាំងពីម៉ែខ្ញុំឥឡូវតមកដល់កូននេះតែពីមួយឆ្នាំទៅមួយឆ្នាំគេ update ថ្មីពណ៌ថ្មីថ្មីការផលិតស្តង់ដាពីប្រទេសអាមេរិកសម័យហ្នឹងហើយគឺជឿនលឿនណាស់គ្រឿង make up គេមានប្រកាន់ប្រប្រកាន់ស្រីទេព្រោះការ make up វាមិនមែនឲ្យយើងស្អាតតែម្យ៉ាងទេវាក៏បង្កើនទំនុកចិត្តក៏ដូចជាភាពជឿជាក់បន្ថែមទៀតផងដែរហើយសម្រាប់តបកព្រេករបស់ខ្ញុំគឺខ្ញុំផាត់3 layer ណាបងប្អូនគ្នាឃើញថាលើកមុខយើងឲ្យឃើញក្មេងជាងមុនហ្មងហើយនេះហាសាច់ទៅតែប្រើរៀនដំបងដំបងចឹងណាបងប្អូនគ្នាចង់ស្វែងរកគ្រឿងសម្អាងកូនខ្មែរតម្លៃសមរម្យគុណភាពល្អផលិតផលស្តង់ដាររបស់ប្រទេសអាមេរិកចាគ្នាអាចរកទិញបានគ្រប់បញ្ចូល Revlon ទាំងអស់ទូទាំងប្រទេសកម្ពុជាមួយលានគ្រឿង make up អ្នកទាំងអស់គ្នាសម្រាប់ព័ត៌មានបន្ថែមក៏ដូចជា promotion ផ្សេងផ្សេងណាចូលទៅ follow កណនី Facebook page Revlon Cambodia និង TikTok account Revlon Cambodia ម្នាក់មួយទៅ។